បងឯងខ្មែរមែនបងបងឯងខ្មែរសេះសោះខ្មែរមកកម្ពុជាអញ្ចឹងផងអត់យល់បងនេះគាត់ចូលមកគាត់អញ្ចឹងផងហ្មងฮัลโหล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 ไฮเอเวอรี่วันបើយើងសាកខ្ញុំអញ្ចឹងយើងមិនខំមួយខ្ញុំមិនបិទទេមានណាខ្ញុំមានសោចទេខ្ញុំសោចរឿងផ្សេងណាមានសោចមួយឆៃណាហើយខ្ញុំដូរសលេងអត់បានខ្ញុំមានខ្ញុំអត់មើលងាយគេអត់មើលងាយយើងសាកខ្ញុំមិនហ្នឹងយើងមើលងាយខ្ញុំមិនហ្នមិឹងនមែនទេខ្ញុំសោចនេះតើខ្ញុំឆាកលើហូម៉ាខ្ញុំតើណាយគេទេហេតុមើលងាយមិនដឹងហ៎ฮัลโหลអ្នកចូលមក20,000អ្នកជាងចាฮัลโหลសួស្តីយ៉េ